គឺជាសង្សារខ្ញុំមួយរយៈធំនាងក៏បដូរចិនដាក៏ព្រោះតែឃើញបងល្អនាងមានហឺហាដឹងអីថានាងបានបាក់ចិត្តខ្ញុំក៏យកព្រមលាបងនាងឲ្យទៅបងព្រោះយល់ថាបងចែកគិតនាងអាចផ្ញើវាសនាពឹងពាក់មួយជីវិតតែតាមការពិតចិត្តបងព្រៃសៃថាបងមានចិត្តផ្ទះក្តីពេលដល់ថ្ងៃនេះទៅដឹងតើអាចសង្សារខ្ញុំវិញបានទេបងប្រុសចិត្តខ្ញុំនៅស្មោរូបនាងគ្មានថ្ងៃព្រោះប្រែចុះហេតុអ្វីបងក្បត់ស្នេហ៍ឲ្យនាងឈឺចុកចាគឺជាសង្សារខ្ញុំមួយរយៈធំនាងក៏បដូរចិនដាក៏ព្រោះតែឃើញបងល្អនាងមានហឺហាដឹងអីថានាងបានបាក់ចិត្តខ្ញុំក៏យកព្រមលាបងនាងឲ្យទៅបងព្រោះយល់ថាបងចែកគិតនាងអាចផ្ញើវាសនាពឹងពាក់មួយជីវិតតែតាមការពិតចិត្តបងព្រៃសៃស្នេហាឲ្យនាងក្រមរារីរៃខំយល់ថាបងចេះស្មោះស្ម័គ្រគិនថាបងមានចិត្តផ្ទះក្តីពេលដល់ថ្ងៃនេះទៅដឹងតើអាចសង្សារខ្ញុំវិញបានទេបងប្រុសចិត្តខ្ញុំនៅស្មោរូបនាងគ្មានថ្ងៃព្រោះប្រែចុះហេតុអ្វីបងក្បត់ស្នេហ៍ឲ្យនាងឈឺចុកចាត្រឹមនេះរីម្នាក់មិនដេចមិនចេះរក្សាហ៊ានក្បត់ស្នេហាឲ្យនាងក្រមរារីរៃខំយល់ថាបងចេះស្មោះស្ម័គ្រគិនថាបងមានចិត្តភក្តីពេលដល់ថ្ងៃនេះទៅដឹងតើឲ្យសង្សារខ្ញុំវិញបានទេបងប្រុសចិត្តខ្ញុំនៅស្មោរូបនាងគ្មានថ្ងៃព្រោះប្រែចុះហេតុអ្វីបងក្បត់ស្នេហ៍ឲ្យនាងឈឺចុកចាគឺជាសង្សារខ្ញុំមួយរយៈធំនាងក៏បដូរចិនដាក៏ព្រោះតែឃើញបងល្អនាងមានហឺហាដឹងអីថានាងបានបាក់ចិត្តខ្ញុំក៏យកព្រមលាបងនាងឲ្យទៅបងព្រោះយល់ថាបងចែកគិតនាងអាចផ្ញើវាសនាពឹងពាក់មួយជីវិតតែតាមការពិតចិត្តបងព្រៃសៃស្នេហាឲ្យនាងក្រម
ស្នេហាឲ្យនាងក្រមរារីរៃខំយល់ថាបងចេះស្មោះស្ម័គ្រគិនថាបងមានចិត្តភក្តីពេលដល់ថ្ងៃនេះទៅដឹងតើឲ្យសង្សារខ្ញុំវិញបានទេបងប្រោចិត្តខ្ញុំនៅខ្លោនាងគ្មានថ្ងៃព្រោះប្រែចុះហេតុអ្វីបងក្បត់ស្នេហ៍ឲ្យនាងឈឺចុកចាចុះហេតុអ្វីបងក្បត់ស្នេហ៍